កុំខ្លាំង bro កុំខ្លាំងម៉ាញ់អឺងាប់តូនងាប់ទៅអូខេអីហ្នឹងអឺអាស៊ូមីឈមអត់យូរត់មកបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like K ម្ដងទៀតក្នុង Game PUBG Mobile អូខេវគ្គនេះគឺកាន់តែពិសេសជាងមុនទៀតអ្នកទាំងអស់គ្នាខ្ញុំមកដឹងថាពិសេសប៉ុណ្ណាទេគាត់ថាដឹងត្រឹមថាខ្ញុំទៅកន្លែងប៉ូលីសម្ដងទៀតហើយវគ្គនេះគឺថាខ្ញុំប្រឹងអស់ពីសមត្ថភាពតែម្ដងឡើងហើយអ្នកទាំងអស់គ្នាអូខេហើយវគ្គនេះខ្ញុំមកដឹងថាខ្ញុំអាចរកដែលប៉ូលីសចង់និយាយថារកកន្លែងដែលកន្លែងប៉ូលីសហ្នឹងអត់ដឹងថារកឃើញឬក៏អត់ទេពួកអីថ្ងៃមិញអីខ្ញុំស្វែងរកដែរតែរកអត់ឃើញទេអញ្ចឹងវាមាន2កន្លែងប៉ុន្តែបើសិនជាយើងមានឡានបើកឬបើនឹងបើសិនជាមានឡានបើកឬមានម៉ូតូអញ្ចឹងគឺយើងអាចទៅដល់កន្លែងមួយទៀតបានភ្លាមៗអញ្ចឹងប៉ុន្តែបើសិនជាយើងរត់ឲ្យវាឆ្ងាយមែនទែនវាឆ្ងាយខ្លាំងមែនទែនមកអ្នកនរគ្នាអញ្ចឹងវាបញ្ហាមែនទែនឥឡូវខ្ញុំដឹងអាព្យាយាមដឹងអារកតឃើញហ្នឹងហើយហើយវគ្គនេះគឺឥឡូវខ្ញុំសូមតែ invite ទៅពួកគាត់ម្ដងគីឡូគាត់ចុះទៅកន្លែងយើងចង់ចុះអញ្ចឹងអូខេ bro invite bro ខ្ញុំចង់ចុះកន្លែងនេះកន្លែងហ្នឹងខ្ញុំចុះមុនតែអត់ឃើញអត់ប៉ះដែរតាមពិតខ្ញុំប៉ះតែញឹកហ្នឹងកន្លែងហ្នឹងវាដូរវាអឺសាំជួយមកវិញឥឡូវខ្ញុំនឹងគិតមិនខ្ញុំចង់ឥឡូវជួយវិញពួកឯងមុនហ្នឹងយើងទៅអត់ចំឥឡូវយើងទៅខាងនេះវិញហ្នឹងហើយទៅកន្លែងហ្នឹងកន្លែងហ្នឹងម្ដងពួកឯងវីដេអូមុនខ្ញុំចង់មានវីដេអូមុនខ្ញុំលេងមុនហ្នឹងគឺខ្ញុំចូលកន្លែងដំបងមិញវាអត់ឲ្យត្រូវទេហើយឥឡូវខ្ញុំដាក់កន្លែងហ្នឹងម្ដងចាំមើលវាដើរចំអត់ចាំមើលបើថាអត់ចំទៀតអឺសាមតប៉ែហ្នឹងហើយហ្នឹងហើយបើសិនជាអ្នកទាំងនេះពេញចិត្តនៅវីដេអូមុននេះក៏ប្រឡងជួយចុច Like ដែរមួយហ្នឹងហើយជួយ Comment នៅខាងក្រោមវីដេអូបើសិនជាមានបន្តិចបងសិនសិនតាក់ទួនមួយហ្គេមមួយហ្នឹងអីចឹងហើយបើសិនខ្ញុំនិយាយញាប់ទេសូមអធិស្ឋានបានហ្នឹងហើយបើថានិយាយញាប់ទេគឺថាច្រើនខុសបាទនិយាយញាប់ពេកច្រើនខុសអ្នកទាំងនេះអូខេឥឡូវយើងជិតដល់កន្លែងចោះអ្នកទាំងនេះតោះតោះតោះ1 2 3 4តោះ Let's go ទៅមកអស់ម៉ាត់លុយ bro អរអស់ច្រើនអស់តិចតួចការទូរស័ព្ទអស់ច្រើនណែនឹងអូយខ្ញុំយ៉ាប់ហើយអ្នកទាំងនេះខ្ញុំយ៉ាប់ត្រង់ណា upload video ឥឡូវយូរយូរមែនអេវីដេអូខ្ញុំ convert លឹងទូចទូចអស់លេងហើយលឹង1G នេះសល់តែ100ជាងហ្នឹងអេ upload យូរមែនតើសាំណាស់ខ្ញុំមិនដឹងថាមកវាអីទេបើតាខ្ញុំគិតទៅអឺសាំបដ ாய் អើយហ៎អត់ប៉ះទេអ្នកនេះវានៅណាសាំបដ ாய் ណាចប់ហើយមានស្អីដឹងចេះខ្ញុំទៅនោះបានហើយតរោឡានណាបើកបានលោកព្រះស្ងាយមឹងមឹងមិនដឹងកន្លែងនឹងមានឡានអត់ផងអូខេឥឡូវយើងទៅរកកភ្លើងសិនមកមុខនេះប្រហែលជាមានកភ្លើងមិនមែនអត់ទេចប់បាត់ហើយអឺអាតបយកនោះចាំឯងបាត់ហើយចាំអីប្រូអាយអត់បានអីផងវាសាំបាត់ហើយចង់ស៊ីនេះមែនណាអូខេឥឡូវយើងដើររើសរបស់របរសិនណាបាទសុំបឡើងសលេងបន្តិចវាលឺទេបាទយ៉ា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 ប្រូប្រូបតអីអូខេឥឡូវយើងស៊ីបានមួយខៀលហើយបាទ
យ៉ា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 ណាណាមួយដែរអត់សក់ច្បើមគេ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 ឡើយយើងដាក់ក្រុមទីណាចូលមកណែអូខេអូខេឥឡូវយើងសម្រាប់គោមណងយើងបានហើយអូខេមើលតែកន្លែងដែលយើងត្រូវទៅនោះយើងគួរទៅឬក៏អត់វិញឥឡូវយើងដែររមួកពាក់មួយលេវ2អូខេកាន់តែប្រសេះស្អីបើរកន្លែងទៅអត់ឃើញផងចប់ហ្មងអ្នកទាំងអស់ចប់និយាយហើយអូខេឥឡូវយើងទៅទៅហ្មងធ្វើជើងឯងហ្មងទៅកន្លែងនោះស្អីមើលឃើញមិនឃើញដឹងគ្នានេះម្ដុំហ្នឹងព្រោះអ្ហ្មងខ្ញុំចុះកន្លែងហ្នឹងតែអត់ឃើញខ្ញុំខ្លាចតែមានកន្លែងផ្សេងទៀតទេអ្នកទាំងអស់វាបាក់រោបន្តិចហ្នឹងតាមមើលបើសិនជាមានកន្លែងផ្សេងទៀតយ៉ាបដោខ្ញុំជិះក្បាលហ្មងដល់ពេលចឹងឥឡូវយើងមើលទាំងអស់គ្នាតែម្ដងហ្នឹងហើយមានវិទ្យាបងអ្វីសេះសេះអាពាក់ព័ន្ធអាចំណុចអស់ហ្នឹងចាំជួយខមមិននៅខាងក្រោមវីដេអូខ្ញុំផងអូខេគឺថាគ្នាយើងគឺថាទៅមួយបាទអញ្ចឹងឡានឡានឡានបើកឡានបើកឡានហើយអូយមានឡានជិះបើស្មានតើមានឡានជិះតើថ្ងៃនេះរៀងបែកគ្នាទេខ្ញុំលេងអត់សូវបានដែរនៅជុំជុំគ្នាហ្មងដល់សារតែលេងឡើយតើបែកឆ្វេងហ្នឹងបាទណាមួយស្រាប់គ្នាបានទៀតអូខេឥឡូវយើងកុំបុកវាខ្លាំងពេកបាទព្រោះអាវគ្គនេះគឺថាចង់និយាយថាវាឡានឆ្អោះសាំងមែនទេដល់ពេលចឹងយើងអត់អាចបើកលឿនពេកទេបុកញាស់ក៏កំសត់បុកដែរបាទបុកខ្លាំងពេកនឹងអត់មានសាំងចាក់ទេបាទអស់លឿនមែនទេអូខេប្រូចាំមើលឃើញអត់ចាំមើលបើឃើញទៀតអត់ទេហ្មងបើឃើញមិនឃើញដល់ឃើញអត់ឃើញទេអូតែនេះគេមុខអូខេមុខងប់អឡងអឺកុំតន់អស់សាំងប្រូបើតន់ដល់កន្លែងហ្នឹងដឹងឃើញអត់ទេប្រូយដឹងយ៉ាងណាយ៉ាងណីអ្នកទាំងនេះអឺតិចតិចហ่าសំសុំប៊ីនេះវាសាំហ្នឹងអូខេឥឡូវយើងឆ្លងស្ពានហ្នឹងអូឃើញហើយអ្នកទាំងនេះនេះហ្នឹងឃើញអូខេអូខេចំឡានអានេះមួយទេវិញខកបរហើយខ្ញុំបើសិនជាមានខ្មែរគ្នាយើងលេងហើយនិយាយស្ដាប់គ្នាបានណាអញ្ចឹងឥឡូវខ្ញុំសុំដូឡានចេញខ្ញុំមានម្ដងមកខ្ញុំដូឡានដើម្បីអីដើម្បីឲ្យឡានឲ្យមានសាំងច្រើនជាងអញ្ចឹងយើងដែលចង់និយាយថាយើងជិះកន្លែងមានគ្រោះថ្នាក់ដល់ពេលអញ្ចឹងយើងឡើងឡានទៅយើងបើកគិចលឿនឆ្លាតទៅអូខេឥឡូវយើងទៅតែម្ដងមកទៅចាំយូរនេះវ៉ាវកប់សេរីតែមុនទៅយើងអាយឡានសិនហាបោះយូរមកចេះអញ្ចឹងមកហ៎ឡើងយូរមកមកគិតថាចេះខ្ញុំចង់ខ្ញុំចង់អាយឡានហើយពេលដែលវាដេញច្រើនអញ្ចឹងយើងអាចឡើងឡានគិចបានអញ្ចឹងឬក៏វាអត់សូវប្រកែកបានទេចុះមិនទេវិញចេះបើកឡានទេប្រូអូខេឥឡូវយើងសេរីឡានសួរបួរទៅសិនបាទប៉ុណ្ណឹងហើយប៉ុណ្ណឹងហើយអូខេមុខទីមុខទីកុំឲ្យទៅហ្នឹងប៉ុណ្ណឹងបានតោះយប់ដល់ហើយ
អូខេឥឡូវយើងកុំទៅជ្រោកពេកយើងទៅរកកំភ្លើងសិនណងក្របបែកតោះតោះតោះរត់រត់ចប់ហើយញ៉ាំស្អីនឹងចឹងចឹងអីលោកអាចិត្តកាយមកដល់អាមិនទុកទេអីអាស្អីអាឯងដាក់គ្រាប់សិនបោះចូលណែណែណែអីឲ្យមានឲ្យជាល្អហើយអូខេឥឡូវដាក់គ្រាប់អឺមកច្រើនបងអាប់អាប់នេះសិនបាទសំបុថយសលេងទៅនឹងគិតថាវាលឺខ្លាំងហ្នឹងអានេះអានេះអត់អូតូទេនេះអឺវ៉ាវហារត់អូខេរវាងកុំខ្លាំងបាទវានេះគេថាវេទនាទេតាមមើលកុំខ្លាំងប្រូបានម៉ាញ់អឺងាប់តូនងាប់ទៅអូខេអីហែងអឺអាស៊ុំប៊ីឈើមនេះបងយូរត់មកឈើមកលុយចោះអូយអានេះងាប់មេវាវើយរត់ចេញមកក្រៅសិនរត់ចេញមកក្រៅសិនអកើតទេរត់ជិះកន្លែងដាក់ឈាមចូលអាសាមជួយមកវាឡើងឡើងតោះគិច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 នឹងដកកន្លែងហ្នឹងយើងដាក់ឈាមសិនបានអត់រោរោឈប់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 វ៉ាអូមកបានអឺសាមឲ្យចូលមកវិញអីអង្កត់តែឆឹងប្រូព្រោះឲ្យចាំមកចឹងកើតដែរអូខេឥឡូវយើងគឺថាដាក់ចឹងដាក់ក្របសាក់ក្របសិនអឺមកច្រើនរយចុះទៅវិញអកើតអីហៃរត់រត់ឡាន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 វិញឡានអឺអូឡានមកឡានមកជិះឡានជិះឡានសិនរត់ឲ្យលឿនងាប់បាត់លោះឲ្យបើយោអ่าហួសឡានទៀតអើយ300កិច្ចដល់កមកណាបងប្អូនអើយពួកនេះមកមកអញ្ចឹងហ្មងហើយអ่าអាបាញ់ទៀតអើយបាញ់ហើយខ្មោចអូគ្នាជើងតាហើយយើងអត់ឈាមលេងយើងទៅចាត់ការគេមិនកើតមុខជើងអូខេឥឡូវយើងទៅកវាយកវាយនេះសិនឥឡូវមានជីឡានបុកវាទេលឿនលឿនមែនណែចប់ហើយងឹតឆឹងមកនេះតោះនេះអូខេឥឡូវយើងកវាយកវាយមានក្រកកំភ្លើងនៅតែតំណសោះជូតែតំណសោះលឺសំភៃមកអូខេនេះយើងបើកឡានឡយអឺអើបុកប្រដៅឯងដែរនេះអាកន្លែងនេះខ្ញុំគិតថាវាដែលចង់និយាយថាវាសវោក្រកកំភ្លើងអូចប់ហើយ
អឺចប់ហើយអែមបាញ់ខ្មោចតបាញ់អញអើយចប់ហើយប្រូងប់ឲ្យខ្ញុំចប់ហើយតែគ្នាយើងបើកឡានម្ដងណានេះបាទអឺតាមម្ដងអឺអឺសួយវគ្គនេះអ្នកនរអស់គ្នាអើយងប់បាត់ចប់ក្រោយនិយាយទៅឈាមខ្ញុំតិចពេកហើយមានគេបាញ់ត្រូវទៀតអាងឹតឆឹងឲ្យមើលមនុស្សគ្នាមិនកើតមើលគ្នាអត់ឃើញទេនិយាយថាងឹតឆឹងហ្មងអញ្ចឹងចាំមើលអត់ឃើញទេចប់និយាយហ្មងសួយប្រយវគ្គនេះតែបានសម្លាប់ដែរមេវាហើយអញ្ចឹងគឺថាចប់ត្រឹមនឹងដែរអ្នកនរអស់គ្នាអញ្ចឹងវីដេអូនេះដូចរឿងខ្លីមែនទេខ្លីខ្លាំងតែមែនទេហ្មងខ្លីហួសហ្មងបាទអូខេវីដេអូមួយនោះមានតែប៉ុណ្ណឹងអរគុណសម្រាប់នៃការតាម